អ្នកនៅកំពង់ធំត្រៀមចន់នឹងទិញដី2000ហិកតាទុកដើម្បីដាំស្វាយនិងស្វាយចន្ទីក្រុមហ៊ុនចិនដែលមានឈ្មោះថា GBI International Investment ក៏បានរៀបចំដីជាង2000ហិកតានៅខេត្តកំពង់ធំដើម្បីធ្វើការដាំដុះដូចជាស្វាយនិងស្វាយចន្ទីជាដើមគម្រោងដ៏ធំមួយនេះគឺមានការសហការជាមួយនឹងក្រសួងកសិកម្មនិងកិច្ចការជនបទរបស់ប្រទេសចិនផងដែរដើម្បីវិនិយោគនៅលើទឹកដីកម្ពុជានៅក្នុងការវិនិយោគនេះក្រុមហ៊ុននឹងបង្កើតជារោងចក្រវេចខ្ចប់និងការច្នៃផ្ទាល់នៅក្នុងខេត្តកំពង់ធំនេះតែម្ដងដែលវានឹងបានជួយដល់ប្រជាជននៅក្នុងតំបន់ដើម្បីទទួលបាននូវការងារជាច្រើនទៅលើមុខជំនាញនេះគូរំលឹកផងដែរថាចិនទើបតែបង្កើតនៅកូតានាំចូលអង្គរនៅកម្ពុជារហូតទៅដល់400,000តោននិងថ្មីថ្មីនេះក៏បានអនុញ្ញាតឲ្យចែកអំបូងលឿងកម្ពុជាធ្វើការនាំចេញឈ្មោះទៅត្រង់ទៅកាន់ទីផ្សារចិនផងដែរ